បាទសូមជំរាបសួរដល់បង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 ទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបានតํานាងក្រុមហ៊ុន ABC ក៏មានវត្តមានមួយទៀតបាទក៏មានប្រធានបတ်មួយទៀតដែលទាក់ទងទៅនឹងសុខភាពណាជាពិសេសយើងនិយាយអំពីជំងឺឆ្លើមរលាកណាជំងឺរលាកឆ្លើមប្រភេទ B បាទដែលយើងហៅថា hepatitis B virus infection ណេបាទជំងឺឆ្លើមជំងឺរលាកឆ្លើមប្រភេទ B ថ្ងៃមុននោះបានបាននិយាយអំពីជំងឺរលាកឆ្លើមប្រភេទ C ណាបានបាននិយាយរួចហើយបាទជំងឺរលាកឆ្លើមប្រភេទ C ហ្នឹងយ៉ាងណាបងបងប្អូនអាចអញ្ជើញទស្សនានៅក្នុង YouTube ហ្នឹងទៅបាទហើយអ្នកដែលមានបញ្ហាអីចង់តំណាក់តំណងដោះស្រាយទេតកតងអញ្ជើញមកបាទអញ្ជើញមកកាន់ក្រុមរបស់ BC ឬក៏តំណាក់តំណងស៊ូណាំ បងថ្ងៃនេ lãm, bê, Nó, tá, ngư, ះប hay... ្រធានបតមួយទៀតន uh... ាយកអំពីជំងឺរលាកថ្លើមប្រភេទ B វិញម្ដងណាថាតើជំងឺរលាកថ្លើមប្រភេទ B នេះវាជាប្រភេទជំងឺយ៉ាងម៉េចណាហើយគួរតែដោះស្រាយបែបណាណាធ្វើយ៉ាងម៉េចឲ្យតាន់ពេលវេលានៅធ្វើយ៉ាងម៉េចឲ្យជាឡើងវិញណាបាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបតរបស់យើងខ្ញុំបាទក៏សូមស្វាគមន៍ណាក្នុងកម្មវិធីរបស់យើងនៅជាពិសេសយើងមានការផ្សព្វផ្សាយតាមរយៈ YouTube បាទតាមរយៈ YouTube បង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 អាចអញ្ជើញចូលមើលទៅក្នុងប្រព័ន្ធ YouTube ហ្នឹងគឺ EBC -clear បន្តិចទៅពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពបាទក្នុងក្នុង YouTube ណ៎យកវាយ EBC ហ្នឹងជាភាសាអង់គ្លេសហើយ -clear បន្តិចទៅអក្សរខ្មែរវិញហ្នឹងពន្លឺពន្លឺសុខភាពចឹងទៅចឹងចេញហើយណាយើងអាចចង់មើលអីក៏បានដែរបទទេបំផុតនឹងច្រើនណាលើកយកមកជំរាបជូននៅក្នុងផ្នែកហ្នឹងបាទ ចំណែកភេកហ្នឹងក៏ EBC ពលិសុខភាពដែរភេក EBC ពលិសុខភាពចំណែក YouTube EBC ពលិសុខភាពដូចគ្នាណាបាទមួយទៀតគឺភេកឈ្មោះខ្ញុំបាទផ្ទាល់តែម្ដង Pang Li Hou បាទ Pang Li Hou បាទ PNG ណា PNG - kle dik ទៅ L W E H O U V បាទហើយ Facebook ហ្នឹងក៏អញ្ចឹងដែរបាទ Facebook ហ្នឹង Pang Li Hou ដូចគ្នាណាអញ្ចឹងចង់សួរនាំតាម Facebook ក៏បានតាមភេកក៏បាន បាទសូមបញ្ជាក់ថាក្រុមហ៊ុន NBC យើងមានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150នៅក្រោយមន្ទីរពេទ្យលោកសំងចម្ងាយប្រហែលជា200ទៅ250បាតនៅក្រោយហ្នឹងពេទ្យលោកសំងឬពេទ្យប្រកុសសម័កណាបងបងប្អូនអាចតោងតាមប្រព័ន្ធទូរស័ព្ទ012ឬ015 012ឬ015 98 11 25 98 11 25 maxi tied 088ណា088ហ្នឹង time lead 8មួយទៀតផងតទៅដូចគ្នាទៀតគឺ98 11 25 98 11 25បាទអញ្ចឹងអាចដំណ្នាក់ដំណងសួរនោមបានណាតើតោងបញ្ហាសុខភាពផ្សេងៗហ្នឹងបាទអញ្ចឹងប្រតិបត្តិគឺជំងឺរលាកថ្លើមប្រភេទ B បាទជំងឺរលាកថ្លើមប្រភេទ B ដែលយើងហៅថា hepatitis B infection in function អ្នក infection អាជាថ្ងៃណាបត័យ this be in infection ណាការរលាកថ្លើមប្រភេទ B អឺរหัสថាអឺ HBV ឬក៏ HBV HBV ហ្នឹងណាអញ្ចឹងនេះជាប្រធានបដដែលត្រូវលើកយកមកជម្រាបជូនណាតើជំងឺរលាកថ្លើមប្រភេទ B ហ្នឹងវាជាប្រភេទជំងឺយ៉ាងម៉េច ណាស់បងៗបងប្អូនក៏ធ្លាប់ដឹងធ្លាប់ឮគ្រប់គ្នាហើយណាជាទូទៅច្រើនហើយក៏ធ្លាប់យល់បើតែខ្ញុំសូមបញ្ជាក់ឲ្យច្បាស់តកតងប្រភេទជំងឺហ្នឹងតើគួរដោះស្រាយយ៉ាងណាយ៉ាងណាដើម្បីគ្រប់គ្រងជំងឺនេះឲ្យនៅនឹងល្អណាបាទជំងឺតលាកឆ្លើមប្រភេទ B បាទអតិស្ស្រាយដូចជាលុបส ্লাই មួយចោលបាទ បាទជំងឺរលាកថ្លើមប្រភេទ B ជាប្រភេទជំងឺរលាកថ្លើមដែលអាចកាពីដោយចាក់វ៉ាក់សាំងបាននៅបង្កឡើងដោយវីរុសប្រភេទ B នៅឆ្លងតាមឈាមតាមទឹកកាមតាមទឹករងៃនៃមនុស្សដែលមានវីរុសនៅតាមទឹករងៃដែលដែលមានវីរុសនៅក្នុងហ្នឹងណាចូលទៅក្នុងខ្លួនរបស់នៅណាមអ្នកផ្សេងទៀតឬក៏ប៉ះពាល់ដល់នៅណាមអ្នកផ្សេងទៀតណា បាទអញ្ចឹងអញ្ចឹងជំងឺហ្នឹងគឺជាការរលាកថ្លើមណាជាប្រភេទជំងឺរលាកថ្លើមដែលបង្កឡើងដោយពួកវីរុសណាសត្វតែវីរុសហ្នឹងបើណាថ្លើមប្រភេទ B ហ្នឹងគេអាចការពារបានទេណាចាក់ថ្នាំការពារវះសាំងណាវះសាំងការពារបានជំងឺអញ្ចឹងវាខុសពីប្រភេទ B ប្រភេទ C ប្រភេទ C អាចអាចចាក់សាំងការពារបានទេបាទអាចអាចចាក់សាំងការពារបានប្រភេទប្រភេទ C ណាចំណេញប្រភេទ B ការពារបាន ដែរប៉ះពេលខ្លះតែខ្លោអត់ការពារអញ្ចឹងទៅជាពិសេសចាស់ចាស់ពីឡើងបើឥឡូវនេះគឺច្រើនការពារបើពីមុនពីមុនអីគឺមិនស្ូវមានការការពារទេប៉ណ្ណោះការពារហ្នឹងក៏มันអាចនឹងទុកចិត្ត100%ដែរណាសំខាន់បំផុតគឺតើយើងការពារខ្លួនឯងផងយល់ដឹងអញ្ចឹងសំខាន់គឺតេកតទៅនឹងការយល់ដឹងបាទអញ្ចឹងចង់វិជ្ជៈតែជំងឺឆ្លងប្រភេទរលាកឆ្លងប្រភេទ B ហ្នឹងគឺបង្កឡើងណាដោយវីរុសណាវីរុសអាពួកវីរុសហ្នឹង បាទ virus ប្រភេទ B ហ្នឹងតែម្ដងណាអឺដែល virus ហ្នឹងគឺថាទៅវាយប្រហារឆ្លងឆ្លងតាមរយៈការប៉ះពាល់ឈាមប៉ះពាល់ទឹករងៃឬក៏ទឹកកាមណាដែលផ្ទុកតើដោយ virus ហ្នឹងណាចូលទៅក្នុងម្នាក់ផ្សេងទៀតណាអញ្ចឹងអាហ្នឹងចាំណាបាទជំងឺហ្នឹងគឺគឺអឺវាប៉ះពាល់អញ្ចឹងឯងឆ្លងតាមដូចប្រភេទ C អញ្ចឹងនិយាយនិយាយទៅឆ្លងប្រហាក់ប្រែគ្នាហ្នឹង បើផប្រែគ្នានឹងសត្វតប៉ះឈាមជួនកាត់ប្រៃមជុលដែលគ្នានឹងជួនក াল មិនមជុលដែលគ្នាទេទោះបីថាយើងមានការប៉ះពាក្យឈាមដែលឈាមនឹងផ្ទុកតដោយវីរុសប្រភេទ B ហ្នឹងគឺថាឆ្លងចូលមកយើងឈាមទឹករងៃទឹកកាមបីហ្នឹងគឺសំខាន់ណាបីហ្នឹងគឺសំខាន់ណាឆ្លងអញ្ចឹងនេះជាជាការបញ្ជាក់ណាបើដល់បងបងប្អូនប្អូនទាំងអស់ដើម្បីស្វែងយល់ពីពូអ្នកខ្លះគាត់ เอ่อជូន Các គាត់យល់ដល់គាត់យល់ទៅវាអាចនឹងមានការរើសអើងអីយ៉ាងណាយ៉ាងណាអញ្ចឹងណាបាទនឹងនឹងចង់បច្ច័យជូនអញ្ចឹងពួកគាត់ដឹងពីវិធីឆ្លងណាមិនដឹងតែឆ្លងតាមរយៈអីឃើញទេអញ្ចឹងស្ដាប់ឲ្យទៀងជាប្រភេទជំងឺរលាកថ្លើមណាដោយវីរុសឈ្មោះហាវថាប្រភេទ B នឹងឯងណាហើយជំងឺថ្លើមប្រភេទ B នឹងបើតាមពិតវាអាចការពារបានវាខុសពីជំងឺថ្លើមប្រភេទ C ប្រភេទ C អាចការពារបាននេះតែប្រភេទ សេមានថ្នាំព្យាបាលឥឡូវនេះប្រភេទ B គេមិនទាន់រកឃើញទេបាទគេមិនទាន់រកឃើញទេគាត់ណាស់ខ្លះវាตุបตุបណាตุបตุបអឺអតិពលរបស់វីរុសហ្នឹងបាទអញ្ចឹងអាចថានៅពេលក្រោយទៀតគេរកឃើញដល់តែពេលណាទៀតទេណាបាទប៉ុន្ čas ថ្ងៃមិនទាន់មានទេអញ្ចឹងមិនទាន់មានហ្នឹងគឺប្រើវិធីសាស្ត្រយ៉ាងម៉េចដើម្បីព្យាបាលអញ្ចឹងអាចយល់ណាបាទអញ្ចឹងហ្នឹងគឺគឺជំងឺឆ្លងប្រភេទ B ណាបងបងបងប្អូនហើយជំងឺហ្នឹងគឺគ្រោះថ្នាក់ហ្នឹង ជ <laughs> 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 ំងឺហ្នឹងគឺច្រើនវិវត្តទៅក្រិនទៅក្រូនិកណាទៅក្រិនទៅមារិកអីជាដើមលាក់ហ្នឹងណាបាទអឺការឆ្លងវីរុសប្រភេទ B ហ្នឹងគឺចង់បញ្ជាក់ជូនបងបងប្អូនបញ្ជាក់ឲ្យច្បាស់ថាបាទជំងឺឆ្លើមនេះអឺដោយបានបញ្ជាក់ឡើងវិញអញ្ចឹងថាវាជាប្រភេទជំងឺដែលឆ្លងតាមឈាមឆ្លងតាមរយៈ អឺទឹករងៃតាមរយៈទឹកកាមនៅរបស់មនុស្សដែលផ្ទុកតដោយវីរុសហ្នឹងទៅកាន់អ្នកផ្សេងទៀតបើមិនសួរសំណួរថាចុះអាកដាស់អាកអអាប្រើប្រាស់ឧបករណ៍ជាមួយគ្នានឹងឆ្លងទេបាទអឺគឺมันឆ្លងទេណាมันឆ្លងទេបាទជំងឺហ្នឹងគឺអត់ឆ្លងទេទោះបីថាយើងកដាស់វាខុសវារបេងបើវារបេងឯងបានឆ្លងអាហ្នឹងព្រោះអាហ្នឹងមានរោគរត់តាមខ្យល់តាមការក្អកយល់ទេបាទអញ្ចឹងកដាស់ហ្នឹងអត់អត់ អត់ឆ្លងទេក្អកនឹងអត់ឆ្លងទេអោបគ្នាហ្នឹងណាអត់អត់ឆ្លងទេជំងឺហ្នឹងណាបាទអ្នកបំលៃដោះកូននៅទីធម្មដៃគាត់មានជំងឺឆ្លងប្រភេទ B តែគាត់បំលៃដោះកូនហ្នឹងក៏អត់ឆ្លងដែរណាហ្នឹងគឺបច្ច័យតោងចឹងចឹងឆ្លងតាមរយៈនៅនៃរឿងការប៉ះពាល់ឈាមនឹងឯងជាសំខាន់ប៉ះពាល់ឈាមប៉ះពាល់ទឹករងៃនៅប៉ះពាល់នៃ ណែតកាមណែអានឹងតាមរយៈឧទាហរណ៍មនុស្សរួមភេទអីចឹងទៅដោយដៃគូផ្សេងទៀតគាត់អាចបានចាក់វៈសង្ការាពាអានឹងប្រឈមការឆ្លងអាដោយអត់ចាក់វៈសង្ការាពាតែបើគេចាក់វៈសង្ការាពាគាត់ឆ្លងទេនេះវាចេះណែអានឹងវាចឹងអញ្ចឹងបាននៅនៅបច្ចុប្បន្ននេះមនុស្សភេទច្រើនគេបានចាក់វៈសង្ការាពារួចស្រេចហើយណែតកតងជំងឺឆ្លងហ្នឹងបាទអ្នកមិនតន់ចាក់អីទៅចាក់ហើយទៅណែយើងមើលឆ្លងប្រភេទ B ប្រភេទ C នឹងច្បាស់លាស់ហើយទៅចាក់ហើយទៅកុំអោយមានការឆ្លង បាទអញ្ចឹងចង់បញ្ជាក់ជូនឲ្យច្បាស់សារជាថ្មីថាជំងឺឆ្លើមប្រភេទ B នេះរលាកនឹងគឺថាវាអត់មានឆ្លងតាមរយៈការ <th> បណ៎ការកដាស់ណ៎ការក្អកណ៎ការអោបគ្នាការបំបើទឹកដោះកូនអត់អត់ឆ្លងទេណ៎អ្វីដែលសំខាន់របស់ផុតឆ្លងតាមរយៈ3រឿងគឺណែឈាមប៉ប៉ល់ប៉ប៉ល់នឹងគឺមានន័យថាយើងខ្លួនយើងនឹងវាមានដាច់រលាត់ តែបើអត់ដាច់រលក៏บ่អត់ឆ្លងដែរណាគ្រាន់តែវាវាបិជ្ឈមណាវាបិជ្ឈមឧទាហរណ៍ថាឥឡូវខ្ញុំទៅប៉ះឈាមរបស់អ្នកដែលទទួលវិរូបណាហើយខ្ញុំអត់ដាច់រលទេណាហ្នឹងអត់ឆ្លងទេហ្នឹងចង់និយាយអញ្ចឹងណាបាទប៉ុន្តែគ្រាន់តែលទ្ធភាពຍັງខ្លាចຍັງខ្លាចអញ្ចឹងអញ្ចឹងលុះត្រាតែណាយຍັງពាក់ស្រោមដៃស្រោមអីអញ្ចឹងទៅវាមិនសូវអីទេប៉ិនបើមុតអាហ្នឹងបិជ្ឈមណាបាទតាមរយៈការ អ َن ៃមានទឹករងៃដែលផ្ទុកទៅដោយវីរុសហ្នឹងតាមរយៈទឹកកាមអីជាដើមล่ะអានឹងឆ្លងអញ្ចឹងបច្ចាក់ជូនដល់ច្បាស់បងបងបងអើយបានជ្រាបអញ្ចឹងកុំអោយមានការយល់ច្រឡំអ្នកខ្លះតើម្នាក់មានឆ្លងប្រភេទ B អញ្ចឹងសូម្បីតាបាយក៏មានរូបទទួលគ្នាផងជាមួយគ្នាដល់អត់ឆ្លងទេណាអត់ឆ្លងតាមរយៈការទទួលទានបាយការទទួលទានការប្រើប្រាស់នៅនៅអាហារដែលគ្នាឬក៏ជាមួយគ្នាអីមិនឆ្លងទេណាឆ្លងប្រភេទ B ក៏ដោយប្រភេទ C ក៏ដោយ ណ៎ប៉ុន្តែឆ្លងប្រភេទមួយទៀតអាចប្រភេទ A ហ្នឹងអាហ្នឹងនិយាយតាមក្រោយណ៎និយាយតាមក្រោយនិយាយរឿងប្រភេទ B ប្រភេទ C សិនដែលជាប្រភេទធ្ងន់ធ្ងន់ណ៎ប្រភេទហ្នឹងគឺធ្ងន់ណ៎ហើយមានសមនួរសួរថាតើឆ្លើមប្រភេទ B និងប្រភេទ C មួយណាធ្ងន់ជាងអឺនិយាយដល់ໃຄថានៅបច្ចុប្បន្ននេះឆ្លើមប្រភេទ C មានធ្នំព្យាបាល់ដាច់បាទមានធ្នំព្យាបាល់បាទនេះថាធ្នំហ្នឹងគឺថាសម្អាតមេរុកនៅក្នុងឈាមតែម្ដង ដែលមេរោគនឹងអត់អាចឡើងវិញបានណាអឺចំណែកថ្នាំប្រភេទឆ្លងប្រភេទ B មិនទាន់មានទេគ្រាន់តែមានថ្នាំដើម្បីបង្អន់ល្បឿនណាសកម្មភាពរបស់វីរុសតែបើថាមានថ្នាំដូចពពួកឆ្លងប្រភេទ C ដើម្បីទៅសម្លាប់ឲ្យអស់ពីឈាមហ្នឹងអត់មានទេគ្រាន់តែមានថ្នាំទប់ទល់ណាទប់ទល់តែបើយើងយល់យើងចេះវិធីការពារណាយើងចេះវិធីថែទាំអាហ្នឹងក៏អត់មានបញ្ហាដែរ មែននេះនេះជាជាបញ្ហាខ្លាចតែมันយល់នឹងឯងណាខ្លាចតែมันយល់អញ្ចឹងហើយបានថាប្រធានបដមួយនេះគឺលើកឡើងដើម្បីបដលជាការយល់ដឹងទៅដល់បងបងប្អូនពួកលោកតាល្ងាយនឹងឲ្យបានជ្រាបណាឲ្យបានយល់ណាបាទมันឆ្លងទេតាមជំងឺឆ្លងប្រភេទ B ហ្នឹងអត់ណាมันมันឆ្លងទេណាតាមរយៈកអផ្ដាសាយណាការអោបថើបគ្នាអីតាមរយៈទឹកមាត់ក៏អត់ឆ្លងដែរណាទឹកមាត់មាននៅក្នុងមានប៉ណ្ណាអត់ឆ្លងទេ ណែតាមមអ្វីដែលវិជាសាស្រ្តគេរូឃើញណាបាទដំណាក់កាលនៃជំងឺឆ្លងប្រភេទ B ណាជំងឺឆ្លងប្រភេទ B នេះកាលនឹងវាយចូលក្នុងខ្លួនយើងហើយវាសងំក្នុងនឹងអ្នកខ្លះគាត់ឲ្យសញ្ញាមកលឿនអ្នកខ្លះអត់ទេនៅសងំទៅនឹងណាវាអាស្រ័យទៅលើអ៊ីម يون របស់យើងអ្នកខ្លះអ៊ីម يون របស់យើងខ្លាំងໄວប្រហារទៅវិញក៏មានដែរប៉ណ្ណោះវាមានដំណាក់កាលរបស់វាណាឥឡូវបងបងប្អូនអាចនឹងជើញមើលណាដំណាក់កាលនៃ បាទជំងឺឆ្លើមប្រភេទ B ហ្នឹងគេហៅថា immune tolerant phase ណាដំណាក់កាលដែលប្រព័ន្ធការពារហ្នឹងវាខ្លាំងណាវាតុបលណាវាខ្លាំងវាតុបលណាมันឲ្យមានការរលាកណាអាហ្នឹងគេហៅថា immune tolerant phase អីសូរាចចង់ដឹងធ្វើមិនចង់ដឹងយើងមើលឈាមសំខាន់មើលឈាមការឆ្លងការប៉ិនិតមើលឆ្លើមអីគឺមើលឈាមទាំងអស់ណាអាចអាចមើលអីបានឯក្រៅវិជាម ណ네៎រ <opedi> ោគសញ្ញាវាឲ្យមកខាងក្រៅខាងក្រៅអានឹងជារោគសញ្ញាដែលបង្ហាញអំពីកាយវាធ្ងន់ទុកហើយណាបន្តតែអ្វីដែលសំខាន់យើងមើលឈាមតាមហ្នឹងទៅអានឹងឲ្យប្រកាសប្រជានៅក្នុងខ្លួនរបស់យើងបើសិនតែមើលទៅវាជា negative negative បានន័យថាវាអត់មានទេតែបើ positive បានន័យថាមានហើយបាទអញ្ចឹងផ្សើមប្រភេទ C ក៏ដោយប្រភេទ B ក៏ដោយណាធម្មតានៅក្នុងគោលការណ៍ហ្នឹងឲ្យតែវា positive បានន័យថាមានហើយ negative អត់មានទេ ណ៎អត់ដែលយើងមើលទៅវាកើតជំងឺថ្លើមហើយថ្លើមរបស់យើងស្ថិតនៅក្នុងដំណាក់កាលគេហៅថា immune tolerance phase ជាដំណាក់កាលដែលជំងឺថ្លើមនឹងមិនធានខូចណាមិនធានរលាកធ្ងន់ធ្ងរដោយសារតែប្រព័ន្ធការពារវាខ្លាំងដំណាក់កាលហ្នឹងគឺថាយើងទូបីយ៉ាងណាត្រូវថាត្រូវថាថែទាំការពារហើយហ្មងព្យាបាលហើយហ្មងនៅបើទូបីທາງវាមិនធានធ្វើទុកទេមិនធានធ្ងន់ទេណាមិនធានរលាកទេ ណាស់សាច់ថ្លើមមិនទាន់ទៅ fibrosis ទេណាស់ fibrosis ឬក៏ថា fibrosis fibrosis នឹងចង់និយាយថាថ្លើមវាចាប់ដើមក្រើមក្រិនណាបាទមិនទាន់ទេអានឹងមិនទាន់ដំណាក់កាល fibrosis ណាបាននិយាយថាសាច់ថ្លើមលែងល្អហើយនឹងកាលតែចូលដំណាក់កាលហ្នឹងតែនេះអត់ទាន់ទេប៉ុន្តែដំណាក់កាលនេះថ្លើមបញ្ឈមនឹងការរលាកបើមិនយើងมันមានវិធានការណាអាដំណាក់កាល immune tolerant phase ហ្នឹងណា ប When... ាទហ្នឹងចង់ពន្យល់ជូនបងប្អូននៅបានជ្រាបអញ្ចឹងអញ្ចឹងយល់ល្អក៏យើងត្រូវការពៀត្រូវត្រូវត្រូវថៃតំជាបាលហើយដល់ហ្មងបាទបាទព្រោះมันពិបាកក្នុងការព្យាបាលទេអ្វីត្បិតតើយើងអត់មានឆ្នាំហ្មងប៉ុន្តែក៏មានការទប់ទល់តរពេលវេលាដែរជំងឺឆ្លើមប្រភេទ B ហ្នឹងគឺមានដំណាក់កាលមួយទៀតគេហៅថា immune active chronic phase បាទករណីយើងមានជំងឺឆ្លើមយូរយូរយូរទៅជំងឺក៏អត់តែធ្ងន់ទេណែដូចខ្ញុំនិយាយខាងដើមអញ្ចឹងហើយយើងកើតមកយើងអត់ដឹងទេ អញ្ចឹងវាអត់ធានអត់ធើទុកទេបើនៅប្រព័ន្ធការពារយើងតុបតុលតែវាមានវីរុសក្នុងហ្នឹងហើយបាទវាមានមេរោគនៅក្នុងហ្នឹងដែលបកការលេះអីបាទវាមិនធានធ្វើទុកណាអឺដល់ពេលយូយូយូទៅវាចាប់ដើមធ្វើទុកពេលដែលចាប់ដើមធ្វើទុកហ្នឹងបានន័យថាដំណាក់កាលមួយរៀងធ្ងន់ណាបាទអ្នកខ្លះរហូតទៅដល់ដំណាក់កាលនេះអាដំណាក់កាល immune active chronic phase ហ្នឹងបាទ immune active chronic phase ហ្នឹងគឺថា ដំណាក់កាលហ្នឹងគឺឆ្លើមចាប់ដើមធ្វើតុបខ្លាំងរលាកខ្លាំងហើយជាពិសេសសាច់ឆ្លើមមិនល្អទេដំណាក់កាលហ្នឹងដំណាក់កាលរលាកខ្លាំងសាច់ឆ្លើមមិនល្អនេះបិឈុំមែនតើបាទបិឈុំបាទបិឈុំទៅនឹងអីទៅនឹងទៅនឹងក្រិនឬក៏មហារីណានេះបើសិនជាយើងបដោយយូរណ៎អាចទៅក្រិនទៅមហារីព្រោះដំណាក់កាលនេះសាច់ឆ្លើមអត់ល្អទេណាវាចាប់ដើមមានមានកាវថាឆ្លើមហ្នឹងគឺ Fibrosis ហ្នឹងគឺមានហើយ ហើយលាកខាងហើយនៅមេរុងវៃបហាខ្លាំងយូរហើយតាមពិតមមដំណាក់កាលហ្នឹងវាអស់បលាយរອບឆ្នាំអោះណាប៉ុន្តែដោយសារតែមនុស្សយើងម្នាក់ម្នាក់វាអត់ដឹងវាអត់ដឹងហេតុការណ៍អត់ដឹងហ្នឹងមិនបានថែថែទាំនៅជុងកាលយើងមានឆ្លើមប្រភេទ B ហ្នឹងប៉ុន្តែយើងអត់ដឹងអត់ថែទាំហើយឬក៏ដឹងដែរពេលខ្លះយើងគិតថាវាមិនអីណាគិតថាវាមិនអីដល់ពេលវាអីវាចូលដល់ដំណាក់កាលដំណាក់កាលខូចដំណាក់កាលដែលត្រូវបិទធំដំណាក់កាលសាច់ឆ្លើមលែងល្អ ណែអាដំណាក់ការសាច់ឆ្លើមលេងល្អហ្នឹងគេហៅថា immune active chronic phase មានថា immune យើងសកម្មពេកវាទប់ខ្លាំងបានហ្នឹងថាមេរោគហ្នឹងវាធ្វើការខ្លាំងរហូតទៅដល់ឆ្លើមហ្នឹងរលាកធ្ងន់ធ្ងរអញ្ចឹងអា immune របស់យើងហ្នឹងគឺសកម្មមែនតែនវាប្រឹងនៅប្រឹងដើម្បីទប់ទល់បើវាប្រឹងមិនឈ្នះព្រោះអាហ្នឹង virus <coughs> ហ្នឹងវាអត់មានប្រព័ន្ធអឺបើសិនណាសម្ងំយូរទៅវាប្រព័ន្ធការពារយើងទប់បានទេបាត់ដបងដបងហើយមួយយ៉ាងទៀតជួនកាលអា immune របស់យើងហ្នឹងវាខ្សោយផង ណ៎អញ្ចឹងហើយបាននិយាយដល់រឿងហ្នឹងនិយាយទៅដល់រឿងការថែទាំមកការពង្រឹងសមត្ថភាពរាងកាយឲ្យខ្លាំងហ្នឹងជារឿងចាំបាច់ទោះបីមានថ្្លើមក៏ដោយមិនមានក៏ដោយប៉ណ្ណមនុស្សយើងវាមិនសូវអារឿងការពង្រឹងប្រព័ន្ធការពីឲ្យខ្លាំងហ្នឹងងាយទេមនុស្សយើងហ្នឹងមនុស្សយើងត្រូវឈឺឲ្យផ្សេងណាអឺបើថារឿងប្រើអាហារបំពេញដើម្បីពង្រឹងប្រព័ន្ធការពីអីគេមិនជឿទេ ណាជឿនៅពេលតែសែងសែងហើយសែងមិនសែងទៅពេទ្យសែងទៅវត្តអានឹងមិនជឿមនុស្សយើងវាអញ្ចឹងណាបបាណានេះអញ្ចឹងហើយបានថាចំណេះដឹងមិនស្ូវចង់បាននេះមនុស្សយើងណាការយល់ដឹងអីនេះច្រើនតែចង់បានតែអវ័យដែលងាកស្រួលអវ័យដែរអឺចាញ់មិនចង់ចេះចង់ដឹងព្រោះច្រើនអញ្ចឹងអានឹងតាមនឹងទៅប៉ណ្ណគាត់ថាប្រធានបတ်លើកយកមកជំាបជួនផ្ដាល់ចំណេះដឹងដែល ណ៎ដែលបងៗបងប្អូនទាំងអស់ហ្នឹងគឺចង់ចេះចង់ដឹងអ្នកណាមិនតាន់ចង់ចេះចង់ដឹងទុកមួយដុំសិនទៅបាទអញ្ចឹងដំណាក់កាលប្រភេទគេហៅថា immune active chronic phase នេះគឺជំងឺថ្លើមនឹងចូលរំរាយយូរហើយជាដំណាក់កាលមួយដែលសាច់ថ្លើមលែងល្អណ៎ចាប់ដើមក្រើមណ៎សាច់ថ្លើមហ្នឹងគឺ fibro ហើយរលាកធ្ងន់ធ្ងរហើយបញ្ឈោមណ៎លទ្ធផលហ្នឹងគឺថាបញ្ឈោមនឹងเอ่อ cirrhosis or cancer or liver cancer or เอ่อ cirrhosis ណ៎ក្រានឬកោ ឬកុំហារីឆ្លើមណាបាទអញ្ចឹងអានឹងដើម្បីដឹងធ្វើម៉េចណាដើម្បីដឹងគឺគឺគឺយើងមើលយើងមើលឈាមណាតើវាចូលអាអ៊ីម يون អាក់ធីវក្រូនិកフェសហ្នឹងឬក៏យ៉ាងណាឃើញណាប៉ុន្តែវាមានចេះអឺនៅក្នុងដំណាក់កាលខ្លះដែលតាមបទពិសោធន៍ណាតើជូក្រិនបានឯកតទឹកទៅគឺណាពួកហើមទឹកក្នុងខ្លួនច្រើនណាបាទទឹកទៅក៏ហ្នឹង អ <ELL> uh, ឺខាង <ses> ខ <Demon> you you no uh, so, ាងខ្ញុំបាទដែលជាក្រុមហ៊ុន NBC នេះគឺថាបានជួយអតិធិជនដែលមានតំណាក់ការនឹងច្រើនគ្នាបាទច្រើនគ្នាដែលដែលជាក្រិនណាណាបើកងសេះអានឹងវាចេះទៀតកងសេះវាច្រើនតែសាច់ដោះនៅក្នុងថ្លំនឹងទៀតណាអានឹងបបាក់ព្យាបាលដែលចូលខែនសឺហើយបបាក់ព្យាបាលហ្នឹងតាមបទពិសោធន៍តែបើនៅត្រូវមកក្រើមឬក៏ក្រិនលមមលមមក្រើមលមមអានឹងយូរវៃសម្រុកខ្លាំងថាថ្លំនឹងអាចត្រឡប់មកវិញពួរថ្លំ សមត្ថភាពរបស់ថ្លើមហ្នឹងគឺអស្ចារណាតាមអ្វីដែលគោការសិក្សាស្រាវជ្រាវថ្លើមទូបីខូច75%នៅសល់តែ25%ក៏ថ្លើមអាចកែខៃខ្លួនឯងមកវិញបានប្រសិនបើថ្លើមទទួលបានសារជាតិចំចំឲ្យបានត្រឹមត្រូវនឹងការការពារថ្លើមអានេះមានឯកតាគំបំផ្លាញថ្លើមមកចឹងនិយាយចឹងណាមិនថាចឹងហើយស្រាទៅផឹកស្រាផឹកអែវខូចថ្លើមបន្ថែមឲ្យជា ចេតនាជួយកែកខៃគ្មាននេះអានឹងចាប់ហើយគ្មានអីជួយកែកខៃកើតទេដូចអតតិជនយើងក៏ឡងមកអាជាពិសេសនៅខាងផ្អៅដែលខ្ញុំដឹងហ្នឹងសត្វតែជំងឺចូលអាធ្ងន់ធ្ងន់អញ្ចឹងអាគាត់ជាគាត់ជាผักជាប៉ន្ هُ មិនអត់ผักហើយជាអញ្ចឹងទៅច្រើនតែผักស្រាទៀតហើយទៅធួនរត់មកទៀតហើយណាម្ដងជាពីរដងជួយដងជួយបានដែលតាមខ្ញុំដឹង ណេះជួយបាន2ដង3ដងឲ្យដល់ចុងក្រោយជួយលែងបានបណ្ដោយទៅបណ្ដោយណែអញ្ចឹងក៏មានយើងវានិយាយទៅมันស្ដាយជីវិតណាស់នឹងត្រូវម៉េចអាជួយឲ្យជាណាពោះប៉ុណ្ណឹងអីហ្នឹងតែទឹកហ្នឹងឲ្យមកប្រើជាឯងលើដើរហើយអូសបាយរីទេប៉ុន្តែនិយាយពីស្រាផឹកឯងអត់ខ្លាចស្លាប់ហ្នឹងនឹងត្រូវម៉េចគ្មានប្អិនណាជួយកើតទេយើងមិនចង់រស់ផងនឹងត្រូវម៉េចអាហ្នឹងណែអញ្ចឹងហើយបានផ្ដាំផ្ញើ បងប្អូនប្រជាបងប្អូនរបស់យើងចង់រសបើតាបានជួយឲ្យសុខភាពល្អហើយយើងថែទាំកែខ្លួននៅបានយូរណាបើតាពិតបើសិនតែថែទាំត្រឹមត្រូវអត់តណាអង្គនេះណាបើទូបីចូលអាហ្វីបនោះហ្នឹងហើយណាអ៊ីម يون អេកធីវក្រូនិកフェសហ្នឹងហើយណាអត់តណាទេមកពីមិនថែទាំនឹងឯងហើយមកពីអឺមនុស្សយើងដូចដូចចង់ស្លាប់ហ្មងនិយាយដល់ខ្លីប៉ណ្ណដល់ឈ្មោះភ័យណែដល់ឈ្មោះចេះភ័យដែរ ប <laughs> <laughs> ាទខ្លាចស្លាប់ដែរតើប៉ុន្តែដល់ពេលសម្រួលហើយអត់ថែទាំផឹកស្រាឯងហ្នឹងតាមព័ត៌មានពីបងប្អូនមកខ្ញុំដឹងច្រើនគ្នាណានៅម្ដំផ្អៅខ្ញុំជួយឲ្យជាច្រើនណាឲ្យត្រឡប់មកម្នាក់ពុះតឹងតឹងរៀងច្រើននិយាយទៅបាទហើយដល់ពេលជាបាន4 5ឆ្នាំផឹកស្រាត្រេតទៅវិញចប់បាត់ហើយហ្នឹងក៏មានដែរបាទអញ្ចឹងដំណាក់កាលនេះជាដំណាក់កាលគេហៅថា chronic ទេណា immune active chronic phase ហ្នឹងដំណាក់កាលជំងឺឆ្លងខូច ណែជំងឺឆ្លាមខូចរលាកខ្លាំងហើយប្រឈមនឹងក្រិននឹងមហារីកណែជំងឺនេះគឺដាច់ខាតត្រូវតែមកពិគ្រោះយប់បលដោះស្រាយបន្តណែតែបើតែមានជំងឺឆ្លៅមិនចាំបាច់ដល់ដំណាក់កាលហ្នឹងឯងមកដោះស្រាយហើយទៅយកល្អស្រួលហើយបើអស់លុយតិចណែបាទដំណាក់កាលជំងឺឆ្លាមប្រភេទ B មួយទៀតគេហៅថា inactive HBs antigen face ណែអាដំណាក់កាលនេះគឺជាដំណាក់កាលឆ្លាមនៅល្អ ណ៎ឆ្លើមនៅល្អមេរោគធ្លាក់ចុះណ៎ມັນប្រឈមគ្រោះថ្នាក់ມັນប្រឈមក្រិនມັນប្រឈមហារីកអានេះគឺយើងព្យាបាលកាលណាយើងដបងវាឡើងអាមេរោគអាជួលអា immune tolerant ហ្នឹងមានន័យថាមានមានមេរោគនៅក្នុងហ្នឹងអាដំណាក់កាលដបងបើណ៎វាបើយើងមិនដោះស្រាយទេវានឹងមេរោគវាកន្តគុណឡើងគុណឡើងហើយវាបំផ្លាញថ្លើមដងតិចម្ដងតិចយូរខែឆ្នាំដល់យើងដោះស្រាយអីទៅព្យាបាលទៅមេរោគវាធ្លាក់ចុះវិញឃើញនេះតរពេលវាលាដំណាក់កាលនេះអត់គ្រោះថ្នាក់ទេ បាទអឺអ៊ីនแอក ্টি វនិងអ៊ីនแอក ্টি វអឺ HB เอ่อ SAG មានន័យថាអឺអឺ hepatitis B เ uh, อ uh, uh, ่อ antigen face ណាមានន័យដំណាក់កាលដែលដែលប្រព័ន្ធការពារមិនសកម្មមិនមិនធ្វើការធ្ងន់ធ្ងរគេហៅថាមេរោគនឹងវិតតិចណាអញ្ចឹងលទ្ធភាពដែលដែលបិ chond នៃការក្រិន ណអាចមានទេលັດបច្ចុបលັດភាពឈោមនៃការមហារីកក៏អាចមានដែរណាអញ្ចឹងបានគេថាមេរុទាំងអស់នេះវាក្រាបចុះប៉ណ្ណិមេរុនៅក្នុងឡាយណាបាទវាអាចត្រូវទុកទេណាជួក៏យើងបណ្ឌិតមើអស់អស់មេរុក៏អាចថាបានប៉ណ្ណិมันมันអស់សុទ្ធទេវាអាចឡើងវិញហ្នឹងវាអាចឡើងវិញក៏មានដែរវាអាស្រ័យទៅលើការថែទាំបាទនេះគ្រាន់តែឈៀយឈៀយហ្នឹងតាមពិតមិនមែនទេព្រោះអានិយាយដោយខ្លៃវិជ្ជាសាស្ត្រ គ well េមិន توان បានរកឃើញនៅអសត់ណាដើម្បីទៅសម្អាតមេរោគទាំងស្រុងដោយថ្នាំផ្សំប្រភេទប្រភេទ C ទេណាប៉ុន្តែខ្លះគាត់ថាជាជាប៉ុន្តែអត់បានអត់ប្រហែលទេតែហ៊ានទៅប្រហែលអាចឡើងវិញណាអាចឡើងវិញអាចជំងឺថ្នាំប្រភេទ B ហ្នឹងណាណាគ្រាន់តែដំណាក់កាលដំណាក់កាលពេលខ្លះយើងមើលឈាមទៅអត់មានមេរោគទេណាដោយទៅប្រព័ន្ធហ្នឹងវាអត់អាច detect អាចអត់អាចដឹងណាបាទអាចតាមដានដឹងថាមានមេរោគណាបាទព្រោះកម្រិតមេរោគវាតិចមែនទេ វិទ្យាមែនតើបើនៅក្នុងឈាមនឹងឡើងទេណាចាំបើយល់ជួនអញ្ចឹងណាបាទហ្នឹងតាមរយៈការដែលយើងព្យាបាលឲ្យមួយយ៉ាងទៀតប្រព័ន្ធការពារយើងខ្លាំងផងដូចនៅខ្លះកើតអត់អត់អត់បានព្យាបាលទេវាជាដល់ខ្លួនឯងក៏មានដែរហ្នឹងយើងនិយាយថាជាដល់ខ្លួនឯងអញ្ចឹងហ្មងក៏បាយក៏ថាបានដោយសារអីដោយសារតែអ៊ីម يون របស់យើងនឹងមិនខ្លាំងបាទប៉ណ្ណឹងក្នុងករណីដែលអ៊ីម يون របស់យើងខ្លាំងដែរទេណាប្រព័ន្ធការពារយើងខ្លាំងហ្នឹងបើស្អើប្រព័ន្ធការពារយើងមិនខ្លាំង នៅអត់អាចទេប៉ន្តែជាដោយខ្លួនឯងនឹងភាសាជាដោយខ្លួនឯងនឹងចង់និយាយតែមិនអញ្ចឹងនិយាយថាមេរោគវាមាននៅក្នុងហ្នឹងប៉ុន្តែវាជាមេរោគមួយកម្រិតទាបដែលវាមិនកើតឡើងណាมันមិនធ្វើទុកតតែសោះរហូតដល់ម៉ាស៊ីនมันអាចនឹងតាមដានឃើញក៏អាចថាបានប៉ុន្តែប្រសិនបើនៅយើងมันបានថែទាំទេវាអាចឡើងវិញអាហ្នឹងវាមានកតាជំរុញណាវាមានកតាជំរុញឡើងវិញណាដូចកឡងមកចឹងអ្នកខ្លាល់ ស្រួលខ្លួនស្រួលខ្លួនដល់បន្ទាប់ផឹកស្រាដល់បន្ទាប់ស្អីស្អីចឹងទៅណាបកកបញ្ហាឡើងໄວវិញទៀតក៏មានដែរណាអញ្ចឹងបានថារឿងថ្លើមនេះត្រូវមានការគោលការណ៍ថែទាំណាបើមិនបន្តថែទាំបញ្ហាអញ្ចឹងដំណាក់កាលគេហៅ inactive ណា inactive ឬក៏ immune control នោះក៏បានដែរយាយថា immune control ណា immune system control phase បាទនេះដំណាក់កាលដែលប្រព័ន្ធការពីរយើងអាចក្រាប់វាបានបងក្រាប់វាបានណាវារូនឹងណាបាទអញ្ចឹងដំណាក់កាលមួយទៀតដំណាក់កាលមួយទៀតគេហៅថា reactivation phase នេះ reactivation phase នោះអានឹងដំណាក់កាលដំណាក់កាលគេហៅថាផ្ទុះឡើងវិញបាទផ្ទុះឡើងវិញដូចដូចខ្ញុំនិយាយអញ្ចឹងជាឲ្យអីឲ្យស្រួលខ្លួនហើយមិនខែទំអាដំណាក់កាល reactivation phase នោះអានឹងបានទេ បិសាសខ្មៃគេច្រើននិយាយថាចេះគេថាការលොបបិសាសខ្មៃគេថាលොបឡើងវិញអាលොបឡើងវិញហ្នឹងច្រើនមិនស្ូវជាណែច្រើនមិនស្ូវជាណែបាននិយាយថាច្រើនកូនថ្នាក់អាលොបឡើងវិញហ្នឹងណាដោយខ្ញុំលើកឡើងខាងដើមអញ្ចឹងថានៅខាងផ្អៅហ្នឹងច្រើនគ្នាណាដែលគាត់មានជំងឺឆ្លើមហ្នឹងឲ្យជួយឲ្យជាជួយឲ្យសុខភាពយើងនិយាយថាជាអញ្ចឹងគាត់ថាបានប៉ុន្តែតាមពិតជំងឺហ្នឹងវាមិនវាមិនតន់ជាទេវីរុសនៅក្នុងហ្នឹងប៉ុន្តែដោយសារអ៊ីម يون របស់យើងវាខ្លាំងដល់អញ្ចឹងទៅ សូម្បីតែយើងមើលមើលឈាមក៏អត់មានមេរោគប៉ុន្តែវាមាននៅក្នុងនឹងខ្លះគេដែរដែលមិនអាចតាមដានដឹងណាប៉ុន្តែដោយសារតែគាត់មិនបានថែទាំណាអតីតជនហ្នឹងគាត់មិនយល់គាត់មិនបានថែទាំម្យ៉ាងទៀតគាត់គិតអាសុខបាយនោះខ្លាំងជាងសុខភាពបាទមានមិត្តភ័កមានអីចេះតែតេចេះតែហៅចេះតែហើយមួយថ្ងៃវាមិនអី2មិនអី3មិនអីដល់4អីបដហើយណាអាហ្នឹងប្រយ័ត្ន ណ៎បរយ័តចឹងសំផ្ដាំផ្ញើផងណាបងបងប្អូនបងប្អូនដែលមានបញ្ហាថ្លើមហើយជាពិសេសថ្លើមប្រភេទ B ហើយគាត់បានដោះស្រាយឲ្យសុខភាពល្អហើយណ៎គឺថាត្រូវថែទាំហើយបើយកល្អទេការថែទាំនឹងមិនបបាក់ទេណ៎ផលិតផលមានអីមានទាំងអស់ងាយស្រួលបំផុតបាទប៉ុន្តែពិបាកត្រង់ថាมันយល់ណ៎มันយល់បបាក់ហើយណ៎បាទអញ្ចឹងផ្ដាំផ្ញើ reactivation phase នេះគឺជាដំណាក់កាលដែលវារើឡើងវិញដែលវាផ្ដុះឡើងវិញបានន័យថាមេរោគនឹងចាប់ដើមឡើងឡើងវិញណាដោយកតាជំរុញដោយកតាបង្កដោយស្ថានភាពណាមួយនោះបាទដំណាក់កាលជំងឺឆ្លងធ្វើទុកឡើងវិញណាមេរោគកើនឡើងមួយរំពេចជាទូទៅបង្កឡើងដោយកតាច្រើនយ៉ាងកតាមិនតមអាហារកតាផឹកស្រានិងកតាមានជំងឺផ្សេងផ្សេងទៀតណាដោយយើងប្រព្រឹត្តអសុចរ បាក់ពលឆ្លើមអីច្រើនអញ្ចឹងទៅ។បាទអញ្ចឹងជាពិសេសរឿងផឹកស្នានឹងរឿងបន្តមហើយមិនបានថែទាំនឹងសំខាន់ជាងគេហ៎។បាទអានឹងអាចនឹងអាចនឹងឡើងវិញណាវីរុសនឹងអាចអាចគុណឡើងវិញហើយលឿនហើយដំណាក់កាលដែលវាខ្លាំងនឹងពេលខ្លះ immune system របស់យើងវាខោយវាទុបលែងបានណា។ធម្មតាវាត្រូវទុបគ្នាលោហូតនៅវាប្រឆាំងគ្នាលោហូតនៅក្នុងក្នុងហ្នឹង។បាទយើងមានប្រព័ន្ធការពារអាចឆ្លើមវាមានវីរុស ហើយវារបស់នៅក្នុងឈាមយើងហ្នឹងអាចជិះវាត្រូវវាយគ្នារហូតណាវាយគ្នារហូតដល់មួយជីវិតហ្នឹងណាប៉ុន្តែដល់ពេលកតាជំរុញបន្ថែមណាជំរុញបន្ថែមបន្ថែមមិនមែនបន្ថែមជួយខាងប្រព័ន្ធការពីអីបន្ថែមជួយខាងមេរោគណាបន្ថែមជួយខាងមេរោគដូចជាការផឹកស្រាការទទួលទានអាហារបង្កើតជា t acid អីជាដើមលាក់ច្រើនអីចឹងទៅវាធ្វើឲ្យសរីរាង្គផ្សេងផ្សេងធ្លាក់ចុះ នៅនឹងប៉ះពាល់ខ្លាំងទោះឲ្យជំងឺហ្នឹងវីរុសហ្នឹងកាន់តែខ្លាំងហើយប្រព័ន្ធការពារសុំចោះចាញ់បណ្ដោយហើយដល់សុំចោះចាញ់ពេលហ្នឹង reactivate បណ្ដោយ reactivate វីរុសណ៎វីរុសបណ្ដោយណ៎ទីបំផុតគឺក្រមគ្រោះណ៎បាទអញ្ចឹងបងបងប្អូនបញ្ញត្តិបញ្ញែងយោបល់ខ្ញុំបាទបាទយោបល់ខ្ញុំបាទបើថាដោះស្រាយស្រួលហើយយើងថែតំទៅណាថែតំទៅហើយមិនប្រប៉ះថែតំវិញងាយស្រួលណ៎មិនប្រប៉ះថែតំទេ យើងយល់វាច្បាស់ទៅហើយមានផលិតផលមានអីថែទាំហើយប្រយ័ត្នប្រយែងអញ្ចឹងទៅបាទអញ្ចឹងនឹងបະຍលជូនពីជំងឺឆ្លើមប្រភេទ B ហ្នឹងបកកោឡើងដោយវីរុសណាហើយសូមបញ្ជាក់ថាជំងឺហ្នឹងវាជាជំងឺដែលអាចចាក់វ៉ាក់សាំងការពារបានប៉ុន្តែសួរថាចុះចាក់វ៉ាក់សាំងការពារហ្នឹងអាចឆ្លងទៀតទេនៅតែអាចអញ្ចឹងណាគេហ្នឹងលក្ខធៀបវិធិបនៅតែអាចអញ្ចឹង បាទលក្ខធៀបវិទ្យាណាព្រោះអ៊ីម يون របស់យើងកាលតែចាក់វ៉ាក់សាំងទៅវាធ្វើឲ្យប្រព័ន្ធអ៊ីម يون របស់យើងឡើងខ្លាំងអាអ៊ីម يون របស់ស្គាល់វីរុសនឹងខ្លាំងហើយវាអាចវាយប្រហារលឿនប៉ុន្តែមនុស្សយើងវាមិនតែទៅអាការការបកើនប្រព័ន្ធការពារពីពីធម្មជាតិហ្នឹងណាអាពីពីសពតិនិមិត្តហ្នឹងខ្លាំងដោយប្រព័ន្ធការពារក្នុងខ្លួនពីធម្មជាតិទេ អានឹងខ្លាំងបានមួយរយៈទេដោយដោយចាក់ថ្នាំវះសង្ការាពៀរផ្ដាសាយអីជាដើមឡ่ะបានតែមួយរយៈទេមនុស្សនៅតែផ្ដាសាយទៅដែលហ្នឹងបើមិនថែទាំផ្ដាសាយទៅដែលបើបានមួយរយៈក៏លីដល់អញ្ចឹងទៅវាធ្លាក់វិញទៅដែលអញ្ចឹងគឺសំខាន់បំផុតយើងប្រើប្រាស់អារបស់ដែលមានស្រាប់របស់ដែលមានស្រាប់គឺស្អីគឺអា immune system របស់យើងនៅក្នុងខ្លួនណាអារបស់មានស្រាប់ហ្នឹងមនុស្សម្នាក់ៗកើតមកភ្ជាប់ជាមួយនឹង immune system រួចស្រេចហើយ ណ៎បើគុំតមាន immune system របស់យើងក៏ប្រព័ន្ធការពារគ្រប់ក្រងហ្នឹងมันខ្វះទេ virus bacteria mero မှកណូដែលចូលក្នុងខ្លួនយើងហើយធ្វើឲ្យបង្កការរលាកបន្តែបង្កការរលាកខ្លះវិធីដោយខ្លួនឯងពាកថាដោយខ្លួនឯងហ្នឹងដោយសារអីដោយសារវាមានអា immune របស់យើងហ្នឹងទៅតុបតុលទេណាទៅតុបតុល virus มันអាចបង្កបញ្ហាបានអញ្ចឹង virus ហ្នឹងងាប់ឯងតិចតិចតិចអញ្ចឹងទៅហើយយើងក៏សះពីកំណើតអញ្ចឹងទៅឃើញណាបាទមនុស្សយើងមានអញ្ចឹងបើគុំតមានអា immune ហ្នឹងអូចាប់បាត់ហើយ បាទនិយាយលេងចេងចប់ណាគឺធន់រស់មួយថ្ងៃមួយថ្ងៃវីរុសស្មានមេរោគប៉ាតេរីអីស្មានអត់មាននៅពេញតែខ្លួនយើងណារាងកាយយើងនេះជាទីឋានដែលពពួកសัตว์រស់នៅទាំងសัตว์ល្អនិងសัตว์អក្រក់ណាអញ្ចឹងអាវីរុសសេះសัตว์ហ្នឹងវីរុសសេះសัตว์បាទបាទអញ្ចឹងអឺរោគសញ្ញាណាជំងឺឆ្លើមណាប្រភេទ B រោគសញ្ញាយើងដឹងហើយអត់ខុសគ្នាពីប្រភេទ C ទេ ចុះទៀងគ្នាអញ្ចឹងបាទมันខុសគ្នាដែរជំងឺថ្លើមហ្នឹងរោគសញ្ញាវាអ្នកគ្រុនញឹកញាប់អ្នកចំណាំមើលអាសាឈឺណាអ្នកអាសាឈឺអាសាគ្រុនរៀងកាយមើលទៅងៀកផ្ដាសាយងៀកគ្រុនងៀកអាខ្សោយកម្លាំងអីហ្នឹងអាហ្នឹងគឺបញ្ឈោមណាសញ្ញាដឹងបញ្ឈោមហ่ะបាទប៉ុន្តែมันប្រកាសទាំងអស់នេះណាមិនមែនថាខ្ញុំអញ្ចឹងសួតមានជំងឺថ្លើមប្រភេទ3ប្រភេទ3មិនមែនទេចង់ដឹងច្បាស់ទៅមើលឈាមមិនណេះចង់ដឹងច្បាស់មើលឈាម បាទគាត់និសញ្ញាវាឲ្យមកអញ្ចឹងហើយណាបាត់បងចំណងក្លៀនអួតចឹងឲ្យណាឈឺក្នុងពោះទឹកនោមណាខ្មៅល្ហោខ្មៅមិនមែនខ្មៅព្រឹកទេណាបាទរៀងធណោតណាល្ហោល្ហោរៀងធណោតបាទរមាស់ស្បែកណារមាស់ស្បែកណាសាររបោះរមាស់ស្បែកទៅទេហ្នឹងណាបាទអានឹងគឺជាសញ្ញានៃបញ្ហាថ្លើមបាទអាសារបទាលាអាសាររមាស់ បាទក្រុនញឹកញាប់ផ្ដាសាយញឹកញាប់ខ្សោយកម្លាំងឈឺឈឺក្នុងពោះក្អួតចង្អោបាត់បង់ចំណង់ក្រៀនណាសញ្ញាទាំងអស់ហ្នឹងសុទ្ធតែជាសញ្ញាបង្ហាញ២ណាគេហៅថាឆ្លើមមកធ្វើទុកណាបានន័យថាឆ្លើមហ្នឹងវាមានការរលាកដោយ virus ប្រភេទ B ឬក៏ប្រភេទ C ណាឬក៏ឆ្លើមហ្នឹងមានជាតិពុលច្រើនគេណាវាអាចមកពីអញ្ចឹងណាអញ្ចឹងហើយ Để bay đằng bác dương ảnh mưa đâu chiêm tinh tấu vừa mình bà đi bà mưa chiêm bà <laughs> bà chẳng bong bong bồn bồn nhiều lắm miền cao về chẳng đó vì miền cao về វាដំណាក់ដំណាក់កាលធ្ងន់ដំណាក់កាលស្រាលដំណាក់កាលបង្ក្រាបក្រាបមេរុមេរុក្រាបដំណាក់កាលរើឡើងវិញណាអញ្ចឹងយើងមើលដំណាក់កាលសរុបលក្ខណៈជំងឺឆ្លង B នឹងឡើងវិញណាសរុបលក្ខណៈជំងឺឆ្លង B នៅគ្មានឆ្នាំជាបាល់ទេណាបច្ច័កឡើងវិញណាអត់មានឆ្នាំជាបាល់តែមានវៈសង្ការាពាបាទប៉ុន្តែការពាហ្នឹងលុះត្រាតែយើងជាពីឆ្លង B ហ្នឹងស្ិនណាអស់មេរុអាហ្នឹងបានគេអាចកាពាបានណាឧទាហរណ៍ដបូងដបូងណាតែនៅក្នុងមេរុអាចកាពាមានប្រសិទ្ធភាពវិញ ប៉ុន្តែដំណឹងល្អណែនៅជំងឺឆ្លង B ហ្នឹងបានន័យថាការរលាកឆ្លង B ហ្នឹងគឺជាជំងឺដែលបកកលាំងដោយវីរុសឆ្លង B ហើយអាចមានឆ្នាំជាបាល់ទេបានន័យថាមិនមិនន័យថាវាអាចមានឆ្នាំណាដែលទសុំឡាប់មេរោគឲ្យវាងាប់អស់ដោយណែនៃឆ្លងផ្សេងទេវាអាចមានអញ្ចឹងទេណាប៉ុន្តែជំងឺនេះការពៀរបានឆ្លងផ្សេងអាចអាចការពៀរកើតទេណា ប៉ុន្តែដំណឹងល្អគឺថាវាជាទូទៅជាសះស្បើយដោយខ្លួនឯងក្នុងរយៈពេល4ទៅ8សប្តាហ៍មានន័យថាបើយើងកើតនោះវាអាចជាទៅវិញវាអាចជាទៅវិញដោយសារអីដោយសារអ៊ីម يون របស់យើងនេះវាគ្រប់គ្រងបានណាភ័យច្រើនវាអញ្ចឹងអ្នកខ្លះឆ្លងពីនេះពីនោះអីប៉ុន្តែវាអាចជាឡើងវិញដោយខ្លួនឯងបាទដោយសារអីដោយសារអ៊ីម يون យើងវាខ្លាំងប្រព័ន្ធការពារយើងវាខ្លាំងណាសម្រាប់អ្នកដែលអត់ខ្លាំងនោះដែលវាធ្វើត្រូវ ណាដែលវាធ្វើទុកណាប៉ណ្ណិពេលពេលក្លាប់វានៅសងំក្នុងខ្លួនយើងហ្នឹងសងំវីរុសហ្នឹង9%នៅក្នុងចំនួន10%អាចជាឡើងវិញទាំងស្រុងទូសយ៉ាងណាក៏ដោយមានម្នាក់នៅក្នុងចំនួន20%នៅក្នុងចំនួន20%អាចមានការរលាករ៉ាំរ៉ៃទៅយូរក្រិនឃើញណាបាទអញ្ចឹងគឺជំងឺឆ្លង B នេះបើយើងស្ដាប់បើយើងបើយើងយល់វា ប៉ុន្តែយើងគិតថាវាធូរវាស្រួលដែរវាវារៀងការយើងអាចទប់ទល់បាននៅក្នុងពេលដំបូងដំបូងហ្នឹងប៉ុន្តែអាហ្នឹងសម្រាប់អ្នកដែលមានប្រព័ន្ធការពារខ្លាំងទេបើសិនអ្នកដែលមានប្រព័ន្ធការពារខ្សោយมันអាចទេណាអញ្ចឹងគឺជំងឺឆ្លងប្រភេទ B ហ្នឹងអញ្ចឹងឯងបើក្មេងៗក្មេងៗងាយជាដែរក្មេងៗណាជំងឺកោនតូចតូចហ្នឹងឆ្លងមកវាអាចងាយជាទៅវិញបើអាចងាយជារលាកថ្លើមអីតិចតួចអញ្ចឹងទៅ ណ៎អាចងាយជាមនុស្សចាស់ហ្នឹងក៏ចឹងដែរក៏អាចជាទៅវិញប៉ុន្តែដូចខ្ញុំនិយាយចឹងដោយសារអ៊ីម يون របស់យើងបកកែបើសិនអ៊ីម يون របស់យើងមិនបកកែទេអាហ្នឹងគឺក៏ប្រឈមដែរណ៎អញ្ចឹងយកល្អយ៉ាងណាក៏ដោយយកល្អគឺយើងធ្វើម៉េចថែទាំត몸របស់បើបើសិនក្នុងករណីយើងមានជំងឺឆ្លងចឹងហើយយើងថែទាំត몸ណ៎កុំទុកចិត្តថាឲ្យអ៊ីម يون របស់យើងហ្នឹងបកកែចុះលើវាមិនបកកែទេហ្មងអញ្ចឹងដើម្បីបកកែកាន់តែខ្លាំងហ្មងយើងថែទាំប្រៃប្រាស់ផលិតផល នៅវិធីដែលត្រូវធ្វើខ្ញុំនឹងប្រាប់ខាងក្រោយណាជាជាងដែលយើងធ្វើប្រហែសនៅខ្លាចតែយើងមិនដឹងឯងយើងមិនដឹងថាយើងមានជំងឺថ្លើមព្រោះថ្លើមបើជាទូទៅបើតាមអវ័យដែលជាគោការថាជាសរីរាងដែលស្ងៀមស្ងាត់ Go silent organ ណា silent organ សរីរាងដែលស្ងៀមស្ងាត់វាខុសពីបេដុងខុសពីសួតណាបេដុងមានបញ្ហាទៅទុកភ្លៀមសួតកាន់តែហប់ធប់ភ្លៀមឃើញទេហើយដល់ថ្លើមមកទេ សារីដឹកស្ងៀមស្ងាត់បោះស្ងៀមស្ងាត់ពេលខ្លាប់ពិបាកតាមដានដឹងដែរណាពិបាកតាមដានតម្រងតើវារឺឲ្យយើងដឹងវាត្រូវការពេលយូរហើយដល់ពេលនោះគឺធ្ងន់ដែរបាទដល់ពេលវារឺវាធ្វើទុករុកសញ្ញាហ្នឹងគឺចាប់ដើមសិងអាចចូលអាហ្វីបត្រូបាត់ហើយណាក្រិនក្រើមបាត់ហើយណាសិងអាចចូលចឹងបាត់ហើយចឹងហើយបានថាអឺអាមិនធ្វើទុកលឿននេះវាជាបញ្ហាមួយដែរមិនមែនថាមិនធ្វើទុកលឿនស្រួលទេណា អឺវាធ្វើទុកដល់ពេលវាធ្ងន់ហើយចុះបើស្រាលធ្វើទុកយើងចាត់វិធានការតន់ពេលហើយចុះវាមិនធ្វើទុកយើងមិនដឹងឃើញនេះអានេះជាបញ្ហាដែរបាទក្រឡាសរុបមកថាឆ្លើមហ្នឹងគឺយើងកើតយើងឆ្លងតាមរយៈវិធីផ្សេងផ្សេងប៉ុន្តែប្រព័ន្ធការពារយើងតុបតុលបានហើយដូចដំណជាវជាសាសគេរកឃើញថា9នាក់ណាក្នុងចំនួន10នាក់អាចជាឡើងវិញដោយអ៊ីម يون របស់យើងបានណាទោះបីយ៉ាងណាក៏ដោយណាក៏ មានភាករយដែលអាចរលាករាមរាយុណា kronic ណា kronic ណាភាករយរលាករលាករាមរាយុហើយក៏អាចប្រឈមទៅជា cancer ឬក៏ទៅជាជា cancer ណាម៉ារិចណាអានេះចាំបញ្ជាក់ជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាបាទអញ្ចឹងហើយយើងកុំទ្វេប្រះបើយកល្អយើងថែតំដោះស្រែត្នោតទៅបីយើងយ៉ាងណាក៏ដោយឧទ្យយើងដំដឹងទឹមតឆ្លងថ្មីថ្មីទឹមតមានថ្មីថ្មី អាហ្នឹងគឺវាមិនតាន់ទៅជាដំណាក់កាលគេហៅថា immune active chronic phase ទេអាហ្នឹងជាបាល់ហើយដងហើយបើមានដឹងថាខ្លួនដំណាក់កាលហ្នឹងគាត់ត្រូវមកដោះស្រាយភ្លាមមកហើយដែរគំតុពូអាដំណាក់កាលហ្នឹងអានេះដំណាក់កាល immune chronic phase មិននេះអាហ្នឹងវាមិនស្រួលទេបាទនេះដំណាក់កាល immune immune active chronic phase នេះដំណាក់កាលហ្នឹងគឺយ៉ាប់បាទបាទដំណាក់កាលដបនេះវាងាយស្រួលដោះស្រាយហើយអាដំណាក់កាល inactive នេះបាទនេះថាអាហ្នឹងវាអត់អត់ចោតទេ នៅ៣វិញរមេរុកក៏ចង់អស់ពីខ្លួនណាណាហើយតํานាក់កាលរើឡើងវិញហ្នឹងក៏យ៉ាប់ដែរអានតํานាក់កាលរើឡើងវិញក៏យ៉ាប់ដែរភិកច្រើនខ្ញុំជួបច្រើនណាស់រើឡើងវិញហ្នឹងប្រកាសបានដែរជួនកាលប្រកាសបានម្ដងអីចឹងទៅមនុស្សនោះក៏ទៀតគាត់នៅតែអញ្ចឹងប្រព្រឹត្តដដែលដដែល២៣សាយទុំមិនជាប់ទុំជាប់ទេបាទហមជាប់ទេណាអញ្ចឹងបានជារឿងគ្រោះថ្នាក់ណាស់អ្នកដែលគាត់កើតឲ្យគាត់មិនព្រមថែតបណា ឥឡូវយើងនិយាយថាតើព្យាបាលរបៀបមួយជំងឺឆ្លងប្រភេទ B ហ្នឹងតើត្រូវព្យាបាលរបៀបមួយយ៉ាងម៉េចការព្យាបាលតាមបែបវិទ្យាសាស្ត្រពេទ្យគឺយើងប្រើថ្នាំគេពួកអង់ទី viral medication បាទពួកអង់ទី antiviral medication ហ្នឹងពួកពួកថ្នាំដើម្បីប្រឆាំងនឹងវីរុសថ្នាំដើម្បីប្រឆាំងនឹងវីរុសហ្នឹង យើងមានថ្នាំប្រភេទច្រើនប្រភេទច្រើនប៉ុន្តែថ្នាំហ្នឹងគឺគ្រាន់តែទប់ទល់ទេណាគ្រាន់តែបង្អងសកម្មភាពរបស់ virus ទេมันអាចសម្លាប់បានទេណាអាហ្នឹងចាំពន្យល់ជូនបងប្អូនបានជ្រាបអញ្ចឹងស្វ័យបាត់តែវាឈ្មោះហៅថាពពោះអង់ទី virus មែនប៉ុន្តែគ្រាន់តែប្រឆាំងគ្រាន់តែបង្ក្រាមគ្រាន់តែបង្អងសកម្មភាពរបស់វាទេអត់អាច clear វាចេញបានពីឈាមបានទេណាវាខុសពីពពោះថ្នាំប្រភេទផ្សេងនោះអានេះគេអាចរកឃើញថ្ងៃក្រោយទៅណា បានទៅយូរប៉ុណ្ណាវិញត្រូវក៉ apel ហើយចំណាយក្នុងការស្រាវជ្រាវនេះក៏ជុំរອບលៀនដុល្លារដែរបាទគេមិនទាន់រកឃើញទេរហូតដល់ពេលហ្នឹងវិជាសាស្ត្រដំណើរព្រៃណាបាទតែឆ្នាំគឺអាចទៅផ្ទល់បានណាប៉ុន្តែបើអ្នកកើតហ្នឹងក៏គេអាចថែទាំរហូតទៅដល់សុខភាពគេល្អរហូតបានដែរណាវាអត់ចោតទេអាហ្នឹង បើទោះអ្នកកើតឲ្យគេដឹងខ្លួនឲ្យគេមានវិធីថែទាំត្រឹមត្រូវអាហ្នឹងក៏អត់មានបញ្ហាដែរអញ្ចឹងហើយបានខ្ញុំបច្ចាក់ជូនបងប្អូនប្រិយមិត្តយើងថាកុំឲ្យព្រួយបារម្ភពេកណាប៉ិនវាមិនព្រួយមិនតែទៅធ្វើអ្វីប្រហែលថាអីចេះតែដើបបាត់ណាបាត់ណីទៅបំផ្លាញសុខភាពមិនមែនចឹងទេណាបើអ្នកក៏មកឲ្យភ័យពេកណាកុំឲ្យព្រួយបារម្ភពេកការណាព្រួយបារម្ភពេកវាតែជាបញ្ហាវិញណាតែជាបញ្ហាវិញហើយជុងកាល់យើងទៅសួររអរក alé ងថងមើលអាណាដាក់ជាបាល់ដាច់បើមិនដាច់ទេខ្ញុំមិនជាបាល់ណាជុងកាល់សួររអរអ៊ីចឹងទៀត ដោយសារយើងមិនយល់ណាកាលណាសួររអចឹងអានឹងខុសកន្លែងទៀតតែខុសហ่าបាទវាពោលបាត់មានហើយអ្នកខ្លះគេចង់បានលួយយើងជួនកាលគេព្យាបាលតាមរយៈចិត្តព្យាបាលចឹងទៅណាប៉ុន្តែតាមវិទ្យាសាស្ត្រគេរមឃើញមិនទាន់មានថ្នាំសម្រាប់បីរោគដូចថ្លើមស្អីទេណាបាទអញ្ចឹងមានតែប្រើពួកថ្នាំឯដូចពូពួកថ្នាំអស់ចឹងណាពូពួកនឹងគឺអង់ទីវីរុសហើយណាមានប្រភេទខុសៗគ្នាណា ចរើននេះដូចខ្ញុំបានដាក់បង្ហាញចឹងហ្នឹងថ្នាំប្រឆាំងនឹងពពកវីរុសឆ្លងប្រភេទ B ហ្នឹងបាទប៉ុន្តែសួរថាតើការប្រើប្រាស់ថ្នាំហ្នឹងគ្រប់គ្រាន់ដែរទេការប្រើប្រាស់ថ្នាំនេះគឺអត់គ្រប់គ្រាន់ទេនៅក្នុងការថែទាំប៉ុន្តែចាំបាច់ត្រូវប្រើដើម្បីបង្អอนល្បឿនរបស់វីរុសហ្នឹងដើម្បីបង្អងល្បឿនរបស់វីរុសហ្នឹងគឺចាំបាច់ត្រូវប្រើអ្វីដែលយើងត្រូវធ្វើតទៀតគឺការថែទាំសាច់ថ្លើម ណ៎ឲ្យបានល្អជាពិសេសពង្រឹងប្រព័ន្ធការពាររបស់យើងឲ្យបានល្អណ៎អ வை ដែលខ្ញុំចង់លើកឡើងហ្នឹងពីព្រោះអឺវីរុសហ្នឹងពេលខ្លះវាអាចငើបរួចណ៎ដោយសារតែប្រព័ន្ធការពារវាខ្លាំងដោយក្នុងករណីដែលខ្ញុំបាទលើកឡើងខាងដើមខាងវិទ្យាសាស្ត្រគេរូឃើញចឹងថា អ uh, <laughs> ឺក uh, ្នុងករណីមួយចំនួនថុំនោះគឺថាមនុស្សកើតហើយបែរទៅជាខ្លួនឯងវិញជាខ្លួនឯងវិញនដោយសារអ៊ីម يون គេប្រកែហ្នឹងឯងអញ្ចឹងការប្រើប្រាស់ផលិតផលអាហារបំព៌នេះណាគឺបំងដល់ដើម្បីអីដើម្បីពង្រឹងប្រព័ន្ធការពារហ្នឹងណាពង្រឹងប្រព័ន្ធការពារហ្នឹងឲ្យខ្លាំងឃើញទេអាទីមួយណាព្រោះប្រព័ន្ធការពារវាវាឡើងចុះឡើងចុះវាមិនខ្លាំងរហូតណាអញ្ចឹងដើម្បីខ្លាំងរហូតតើយើងពង្រឹងបើយើងមិនពង្រឹងបានឯខ្លាំងរហូតកើតអត់ទេណា អញ្ចឹងយើងប្រើប្រព័ន្ធការពារឲ្យខ្លាំងណាទី1ទី2ប្រឆាំងនឹងការរលាកពួកវិរុសហ្នឹងវាបង្កការរលាកខ្លើមអញ្ចឹងថ្លើមវាមានសមត្ថភាពកែខៃកោសិកាថ្លើមហ្នឹងវាមានសមត្ថភាពកែខៃអញ្ចឹងដើម្បីឲ្យវាកែខៃបានដល់យើងមានស្អីទៅជួយវាគេណាសារធាតុចិញ្ចឹមល្អល្អទៅជួយវាអាហ្នឹងបានបានបើសិនមិនមានសារធាតុចិញ្ចឹមល្អល្អទេវាមិនអាចជួយបានហើយអ្វីដែលជួយថ្លើមខ្លាំងបំផុតគឺប្រូតេអ៊ីនបាទប្រូតេអ៊ីន បណ네្ដាប្រូតេអ៊ីនយើងមាននៅក្នុងសារាយ ஸ்ப ីរូលីណាម៉ាកាហ្នឹងបើប្រូតេអ៊ីនពីសាច់អាហ្នឹងມັນសូវជាល្អប្រមាណទេព្រោះវាបង្កើតអស៊ីតនៅវាបង្កើតអស៊ីតអទី3ជួយជលកោសិកាថ្លើមតាមរយៈការផ្ដល់វីតាមីនប្រូតេអ៊ីនរ៉ែហ្នឹងឯងទី4ជួយសាច់ថ្លើមឲ្យល្អឡើងវិញណាយើងប្រើអញ្ចឹងផលិតផលដែលខ្ញុំបាទធ្វើការណែនាំឲ្យបងបងអូនអូនប្រើហ្នឹងគឺមាន ஸ்ப ីរូលីណាម៉ាកានេះមួយចាំបាញ់ណា ពីមាននៅអ្នកដែលមានបញ្ហាឆ្លើមប្រភេទ B នឹងឆ្លើនមែនតើឆ្លើមប្រភេទ C ក៏ដោយដែលគេបានសុខភាពល្អរហូតដល់សពថ្ងៃណាណាហើយប្រើអឺចង់ចង់10 20ឆ្នាំហើយណា10 20ឆ្នាំហើយប្រើសុខភាពគេល្អគេប្រើអានោះដល់កម្រិតអត់មានបញ្ហាទេណាអានោះស្ពីរ៉ូលីណាមាតការត្រូវប្រើអាយុដែលត្រូវប្រើទៀតនោះគឺនេះនេះប្រឆាំងកលាកអ៊ីស្ទឺស៊ីអ៊ីស្ទឺស៊ីនឹងចាំបាច់ត្រូវប្រើអានោះអត់ចោលបានទេវីតាមីន C វីតាមីន C នឹងប្រឆាំងកលាកខ្លាំងណាស់ អីវាម្យ៉ាងវាជាអង់ទីអុកស៊ីដង់ផងណាវាជួយជੁੱះជុលផងណាទឹក ক্লো រ៉ូហ្វីលចាំបាច់ទៅប្រើអាទឹក ক্লো រ៉ូហ្វីលចាំបាច់ទៅប្រើឃើញទេដើម្បីលៀងឈាមលៀងជាតិពុលនៅក្នុងនៅក្នុងឈាមវិញក្នុងតម្រងនោមក្នុងថ្លើមហ្នឹងឃើញទេអាហ្នឹងទៅប្រើចាំបាច់ទាំងអស់ណាហើយរហូតទៅដល់ផលិតផលមួយចំនួនទៀតដោយជាពពក់ IG6 នេះ IG6 នេះគឺសម្រាប់គេហៅលើកកម្ពស់ប្រព័ន្ធការពារអញ្ចឹងគេប្រើដើម្បីជំរុញអាអ៊ីម يون របស់យាននោះឲ្យខ្លាំង ពូអាចជិះស៊ីកនេះផលិតពីដោះកោដំបូងណាផលិតពីដោះកោដំបូងគេយកពីដោះកោរយៈពេល6ម៉ោងបន្ទាប់ពីកោកើតកោនោះវាមានអាអ៊ីម يون ហ្វាក់ទ័រហ្នឹងកត្តាការពារហ្នឹងខ្លាំងអញ្ចឹងបានគេទៅប្រើអាហ្នឹងឃើញទេយើងអាចប្រើប្រាស់ផលិតផលដើម្បីសម្អាតពូវៀនធំផងដើម្បីសម្អាតជាតិពុលផងដើម្បីឲ្យរាងកាយនេះវាប្រកែរាងកាយនេះវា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 មានសមត្ថភាពនៅក្នុងការជួសជុលខ្លួនវាវិញជាពិសេសឆ្លើមហ្នឹង ណ៎ធ្វើម៉េចឲអស់ជាតិពុលក្នុងខ្លួនកុំឲ្យមានកម្លាំងជាតិពុលចឹងទៀមទៀបប្រើបពੂក fiber ហ្នឹងដែរអាសាប្រើ fiber ហ្នឹងហើយផលិតផលទាំង4មុខនេះគឺអត់ចោលទេដាក់ឲ្យខ្លាំងបំផុតសម្រាប់អ្នកដែលកើតជំងឺឆ្លងឲ្យខ្លាំងបំផុតហើយបើទោះបីអ្នកនោះគាត់ប្រើថ្នាំប្រឆាំងនឹងវីរុស antivirus ហ្នឹងប្រើក៏ប្រើទៅមិនប្រើក៏ដាច់ខាត់ត្រូវមិនប្រើនេះចាំបាច់ណ៎ដាច់ខាត់ត្រូវមកប្រើចាំបាច់អានេះសុំសុំប្រតាមផ្ញើចឹងណា បាទអញ្ចឹងប្រើទៅគឺថាអត់អាចទៅបញ្ហាចោតទេអត់អាចទៅក្រិនទៅអីបានណាយូយូទៅគឺចូលទៅក្នុងដំណាក់កាល inactive ហ្នឹង virus virus ហ្នឹងបាទលេងលេងមានអីកើតនៅក្នុងខ្លួនទៀតហើយអាចយើងនិយាយជាភាសាខ្មែរថាអាចរហូតទៅដល់ជាក៏អាចថាបានគេទេមានអតីតជនច្រើនដែលមានបញ្ហាថ្លើមហ្នឹងហើយប្រើសុខភាពគីល្អមែនទែនបាទអ្នកខ្លះទៅចាក់ថ្នាំដល់ស្រុកក្រៅហ៎ អពណ្ណវានៅដល់មិនជ euh. ានៅតែមនុស្សនឹងរាំរៃរាំរៃដល់របានមកប្រើប្រាស់ផលិតផលសុខភាពនឹងល្អដូចគេដូចឯងណាហើយគេណទៅប្រើថែទាំអញ្ចឹង10 20ឆ្នាំហើយបាទអញ្ចឹងនឹងខ្ញុំបាទសូមលើកពីតកតងនឹងរឿងឆ្លើមប្រភេទ B ហ្នឹងណាបាទអញ្ចឹងបងបងបងទាំងអស់ដែលមានជំងឺឆ្លើមប្រភេទ B ហ្នឹងគឺថារស់រងជាពិសេសកុំធ្វេសប្រហែសហើយអាយុដែលត្រូវថែទាំការពីហ្នឹងគឺដឹងហើយថាស្រា ជារឿងសំខាន់សំខាន់ជាងគេហើយមិនអាចថាខ្ញុំមានធនណាំហើយបកកែជាហើយស្រាប់ប្រភកឯងធ្ងន់ធ្ងរអានឹងអត់បានទេណាបាទគ្រូធ្នាក់នៅគ្រូធ្នាក់ណាស់តាឡើមណឹងបាទវីរុសនឹងមិនតាន់អស់ក្នុងខ្លួនអញ្ចឹងវាអាចបញ្ហាឡើងវិញបាទហើយត ோம் ណាហាត់ប្រាណឲ្យបានមើងម៉ាត់អញ្ចឹងទៅណាប្រៅប្រាអាហារបំពងឲ្យខ្លាំងទៅ នៅតែតាមរយៈគោលការណ៍ដែលបានលើកឡើងហ្នឹងសុខភាពល្អបានហើយជាពីជំងឺផ្សេងផ្សេងបានហើយណែអញ្ចឹងនេះជាការបញ្ជាក់ពីខ្ញុំបាទតំណាងក្រុមហ៊ុន ABC ណែបើសិនបងបងបងប្អូនតើអមានបំណងចង់ដោះស្រាយពីគ្រោះជំងឺបាល់ផ្នែកខាងផ្សើមប្រភេទ B ប្រភេទ C ក្តីណែសូមអញ្ជើញមករកក្រុមហ៊ុន ABC ណែជឿជាក់ថាអាចជួយបានបាទអ្នកកើតជំងឺផ្សើមបើប្រើស្រួលបើកឡងមកហ្នឹងមានម្នាក់នោះគាត់ លុះមកពេញខ្លួនណាប្រើតាប្រហែលតាប្រហែលដូចជា2ឈុតតូចតូចហ្នឹងណាហ្នឹងថ្មីថ្មីសុខភាពល្អវិញបាត់អស់បាទស្រួលណាបាទអញ្ចឹងសូមអរគុណសូមជម្រាបលាប៉ុណ្ណឹងឲ្យគំភ្លេចជួយចែកផ្សាយវីដេអូតតគ្នាផងបាទជួយណាឲ្យបងបងប្អូនបងប្អូនទីនេះគាត់បានអឺជួងការគាត់មានជំងឺប៉ុន្តែគាត់មិនដឹងដោះស្រាយណាមិនដឹងទៅដោះស្រាយធ្វើយ៉ាងម៉េចឃើញទេ បាទអញ្ចឹងជួយ share តតគ្នាផ្ដល់ពរមីនតតគ្នាសូមអរគុណសូមជម្រាបលាជួបគ្នានៅពិធីនមបត្តិក្រោយក្រោយទៀតបាទសូមអរគុណបាទ